ប្រិមត្តទទួលស្នេហាជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់វគ្គទី2នៅក្នុងកម្មវិធីជជែកពីច្បាប់របស់ BTV ដោយកាវគ្គទី1លោកអ្នកបានទស្សនារួចបកហើយនៅការបកស្រាយជុំវិញទៅនឹងទស្សនវិជ្ជាច្បាប់ពាក់ព័ន្ធជាមួយនឹងប្រធានបទសំខាន់គឺការបន្ធូរបន្ថយលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចំពោះលោកកឹមសុខាដែលអាយដាមជនម៉ាលីនលោកបានពន្យល់អំពីទស្សនវិជ្ជាច្បាប់និងតថភាពមួយចំនួនពាក់ព័ន្ធជាមួយនឹងអ្វីដែលលោកកឹមសុខាត្រូវអនុវត្តទៅតាមការកំណត់របស់ចៅក្រមស៊ើបសួរនៅក្នុងដំណាក់កាលដែលលោកត្រូវបានបន្ធូរបន្ថយនៅក្នុងការដើរហើរនៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាលើកលែងការធ្វើដំណើរទៅក្រៅប្រទេសនិងសិទ្ធិធ្វើនយោបាយនៅក្នុងវគ្គបន្តទៀតនេះវាគ្មិនកិត្តិយសមួយរូបថ្មីគឺឯកដំឯថាដែលជាអនុប្រធានប្រចាំការអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលឯកដំនឹងបន្តភ្ជាប់ជាមួយនឹងអ្វីដែលជាការលើកឡើងរបស់អង្គការអន្តរជាតិមួយចំនួនដែលលើកឡើងថាការដែលតុលាការបន្តបន្ធូរបន្ថយប៉ុន្តែក្នុងលក្ខខណ្ឌមិនឲ្យលោកកឹមសុខាធ្វើនយោបាយឬក៏មិនឲ្យលោកកឹមសុខាធ្វើដំណើរទៅក្រៅប្រទេសក្នុងទស្សនវិជ្ជាច្បាប់របស់កម្ពុជាបែរជាលើកឡើងថាកម្ពុជាមានការដើរថយក្រោយទៅលើការគោរពសិទ្ធិពលរដ្ឋក៏ដូចជាសិទ្ធិនយោបាយជាពិសេសពាក់ព័ន្ធជាមួយនឹងការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាឯដាំឯថានឹងពន្យល់បន្ថែមពាក់ព័ន្ធជាមួយនឹងប្រធានបទនេះគឺសំខាន់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជាសូមជម្រាបសួរឯដាំចា៎សូមជម្រាបសួរចា៎ឯដាំអរគុណច្រើនសម្រាប់ការចូលរួមជីវាគ្មិនរបស់កម្មវិធីជជែកពីច្បាប់របស់ BTV ដូចដែលនាងខ្ញុំបានជម្រាបជូនកាលខាងដើមកម្មវិធីយើងនៅក្នុងវគ្គនេះនឹងជជែកពិភាក្សាលម្អិតបន្ថែមទៀតអំពីការឆ្លើយតបទៅនឹងអ្វីដែលជាការដាក់បន្ទុកបន្ថែមមកលើរាជរដ្ឋាភិបាលកម្ពុជាដែលថាมันមានការអនុវត្តប្រជាធិបតេយ្យដែលថាមានការបំពានសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយជាដើមជាពិសេសគឺទៅលើអង្គការមួយចំនួនដូចជា Human Rights Watch អ្នកនាំពាក្យពិសេសរបស់អង្គការសហប្រជាជាតិទៅលើសិទ្ធិមនុស្សជាលោកស្រី Rona Smith ជាដើមដែលថាមានការអនុវត្តមិនត្រឹមត្រូវទៅលើលទ្ធិប្រជាធិបតេយ្យអីជាដើមនោះសម្រាប់ឯកឧត្តមដែលជាអ្នកនាំពាក្យរាជរដ្ឋាភិបាលមានអ្វីជាការឆ្លើយតបចំពោះការលើកឡើងនេះខ្ញុំសូមអរគុណដល់សំណួររបស់ទូទុបយ័នហើយក៏សូមខ្ញុំសូមរំលឹកឡើងនៅអ្វីដែលជាគោលការណ៍គ្រឹះនៃរដ្ឋធម្មនុញ្ញរបស់ព្រះរាជាណាចក្រកម្ពុជាយើងបានលើកតម្កើងខ្ពស់ទៅលើសិទ្ធិសេរីភាពយើងដឹងថាយើងជាប្រទេសមួយដែលមានគេហៅថានយោបាយសេរីពហុបកយើងលើកតម្កើងសិទ្ធិសេរីភាពលើកតម្កើងសិទ្ធិសេរីភាពនយោបាយក៏ដូចជាសិទ្ធិសេរីភាពបុគ្គលអញ្ចឹងយើងឃើញថាក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាយើងបានឆ្លងកាត់ការលំបាកច្រើនណាស់ហើយការលំបាកនោះហើយដែលបានធ្វើឲ្យប្រទេសកម្ពុជាយើងធ្វើយកជាបទពិសោធន៍ដើម្បីការកសាងនូវសន្តិភាពស្ថិរភាពនិងការប្រវត្តិប្រកបដោយចីរភាពខ្ញុំសូមរំលឹកឡើងចេះរាជរដ្ឋាភិបាលបានធ្វើការអស់ពីសមត្ថភាពនិងលទ្ធភាពរបស់ខ្លួនគឺយើងធ្វើការទៅតាមច្បាប់ដែលបានកំណត់ធ្វើការទៅតាមច្បាប់និងនីតិវិធីទាំងឡាយដែលច្បាប់បានចែងហើយសម្រាប់ពេលបច្ចុប្បន្ននេះយើងឃើញថារឿងតាក់ទងរឿងលោកកឹមសុខាគឺជារឿងតាក់ទងទៅនឹងការងាររបស់តុលាការរដ្ឋាភិបាលអត់មានលូកលន់អត់មានលូកដៃនៅក្នុងកិច្ចការនីតិវិធីរបស់តុលាការទេគឺរដ្ឋាភិបាលគឺធ្វើការអនុវត្តគឺជានីតិប្រតិបត្តិអញ្ចឹងអស់លោកមួយចំនួនដែលគាត់រិះគន់នេះការរិះគន់វាចេះតែងាយស្រួលក៏ប៉ុន្តែការរិះគន់របស់គាត់អត់មានភ័ស្តុតាងអត់មានគេហៅ legal ground ផ្លែផ្លូវច្បាប់ក៏ដូចជាទស្សនវិជ្ជាផ្សេងផ្សេងទៀតដែលពួកគាត់មើលរំលងអញ្ចឹងការរិះគន់របស់គាត់គឺជាកំហុសឆ្គងមួយដែលយើងមិនអាចទទួលយកបានចា៎ដែលថាលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាមានការដើរថយក្រោយជាដើមចំណុចនេះតើអាយដាមមានអ្វីជាការឆ្លើយតបផងដែរមិនពិតទេលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាននឹងកំពុងរីកស្គុះស្គាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានគោរពយ៉ាងពេញលេញតាមច្បាប់រដ្ឋធម្មនុញ្ញរបស់ព្រះរាជាណាចក្រកម្ពុជាប្រជាជនកម្ពុជាមានសិទ្ធិសេរីភាពនយោបាយប្រជាជនកម្ពុជាយើងឃើញថាបោះឆ្នោតឆ្នាំ2018កន្លងមកនេះប្រជាជនប្រមាណជាជាង 83% បានអញ្ជើញទៅបោះឆ្នោតយ៉ាងកុះកបញ្ចេញនៅសុឆន្ទៈនយោបាយរបស់ពួកគេដោយសេរីនឹងផ្ដល់យុទ្ធធរជាទីបំផុតអញ្ចឹងប្រជាធិបតេយ្យរបស់កម្ពុជាបាននឹងកំពុងឈ្មោះដំណើរទៅមុខទៀតចា៎អាយដាមមែនតើទៅអង្គការអន្តរជាតិមួយចំនួនដូចជា Human Rights Watch គឺតែងតែសរសេររិះគន់រាជរដ្ឋាភិបាលដោយតែងតែលើកយកនៅបុគ្គលដែលជាអតីតអ្នកនយោបាយឬក៏ជនជាប់ចោតជាក់ស្ដែងដូចជាលោកកឹមសុខាដែលកំពុងតែស្ថិតនៅក្នុងដំណាក់កាលនៃការស៊ើបសួររបស់ចៅក្រមស៊ើបសួរហើយត្រូវបានបន្ធូរបន្ថយកាលពីថ្ងៃទី10ខែវិច្ឆិកាកន្លងទៅបើទោះបីជារាជរដ្ឋាភិបាលជាពិសេសគឺតុលាការកម្ពុជាដែលជា
ស្ថាប័នមួយគឺហៅថាឯករាជ្យស្ថាប័នមួយដែលមានឆន្ទៈឬសិទ្ធិនៅក្នុងការសម្រេចក្តីក្តាននៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយគេនៅតែលើកឡើងថានៅពេលដែលយើងមានការបិទសិទ្ធិនយោបាយមិនឲ្យលោកកឹមសុខាធ្វើនយោបាយក្នុងនាមគាត់គឺជាជនជាប់ចោតនោះបែរជានិយាយថាយើងរឹតបិទសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋទៅវិញមនុស្សម្នាក់ហើយត្រូវបានគេវិនិច្ឆ័យតម្លៃថាកម្ពុជាគ្មានការគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនោះតែដំជាអ្នកនាំពាក្យមានអ្វីជាការឆ្លើយតបខ្ញុំសូមនិយាយទៅកាន់អ្នកដែលរិះគន់រាជរដ្ឋាភិបាលក៏ដូចជាសកម្មជនគណៈបកប្រឆាំងឲ្យបានយល់ជៀបថាកុំយករឿងកុំយកទៅចិត្តទៅញែកឲ្យច្បាស់រវាងច្បាប់ហើយនឹងការអនុវត្តសិទ្ធិមនុស្សប្រជាជនទាំងអស់មានសិទ្ធិសេរីភាពគ្រប់គ្នាក៏ប៉ុន្តែអ្នកដែលប្រព្រឹត្តខុសត្រូវបានតុលាការត្រូវបានតុលាការទាំងចៅក្រមស៊ើបអង្កេតគេធ្វើការទៅតាមច្បាប់នីតិវិធីរបស់គេអញ្ចឹងការដែលរិះគន់របស់ពួកគេគាត់និយាយរិះគន់ប៉ុន្តែពួកគេមិនបានយល់ពីនីតិវិធីច្បាប់មិនបានយល់ទៅលើទស្សនវិជ្ជាតកតងមួយចំនួនទៀតនៅក្នុងករណីរឿងនេះហើយខ្ញុំសូមរំលឹកឡើងចេះយើងកុំយកករណីដែលតុលាការកំពុងធ្វើការងារហ្នឹងមកជាការអនុវត្តទៅលើករណីទូទៅវាមិនមែនជារឿងត្រឹមត្រូវទេដូចខ្ញុំបាននិយាយដដែលជាដដែលថារាជរដ្ឋាភិបាលជាអង្គនីតិប្រតិបត្តិជា executive body អញ្ចឹងទៅយើងធ្វើការទៅតាមច្បាប់ដែលបានចែងយើងមិនមែនធ្វើការជំនួសតុលាការទេតុលាការគេធ្វើការរបស់គេហើយក៏ខ្ញុំសូមប្រាប់យើងត្រូវមើលសិទ្ធិសេរីភាពសិទ្ធិនយោបាយក្តីសិទ្ធិសេរីភាពប្រជាធិបតេយ្យក្តីចាប់ផ្ដើមធំបំផុតគឺសន្តិភាពបើគ្មានសន្តិភាពគ្មានអ្វីៗកើតឡើងទេនៅក្នុងលោកយើងនេះយើងមើលប្រទេសនៅក្នុងមជ្ឈមបូព៌ាមួយចំនួនយើងមិនបាច់និយាយឈ្មោះប្រទេសគេគេមានចលាចលគេមានអស្ថិរភាពគ្មានសន្តិភាពគ្មានការវិនិយោគគ្មានសុខសុខមាលភាពរបស់ប្រជាជនក៏គ្មានគ្មានអ្វីទាំងអស់អញ្ចឹងយើងមើលកលេចមើលប្រជាជាតិកម្ពុជាយើងវិញក្រោយពីសម្ដេចដេជោនាយករដ្ឋមន្ត្រីសម្ដេចបានដាក់ចេញនៅនយោបាយឈ្នះឈ្នះនៅចុងឆ្នាំ1998ដែលបញ្ចប់ទាំងនយោបាយទាំងអង្គការចលនាខ្មែរក្រហមនៅពេលនោះមកប្រទេសកម្ពុជាយើងបានទទួលសន្តិភាពពេញលេញជាលើកដំបូងដែលខ្ញុំគិតថានេះជាលើកដំបូងរយៈពេលប្រហែលជា500ឆ្នាំប្រជាជនកម្ពុជាត្រូវតែសារទោទាំងអស់គ្នាចំពោះសមិទ្ធផលដ៏ថ្លៃថ្លាដែលមិនអាចកាត់ថ្លៃបានទាំងសហគមន៍នៅក្នុងតំបន់ក៏ដូចជាសហគមន៍អន្តរជាតិគេបានសារទោដល់ការដឹកនាំរបស់សម្ដេចដេជោនាយករដ្ឋមន្ត្រីយើងឃើញថាដំណើរការសន្តិភាពទាំងមូលស្ថិរភាពនយោបាយទាំងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចទាំងស្ថិរភាពនយោបាយនាំមកនឹងការវិនិយោគទុនយ៉ាងក្រាស់ក្រែលប្រមាណជា4ទៅ6ពាន់លានដុល្លារក្នុងមួយឆ្នាំដែលបង្កើតការងារប្រជាជនរាប់លាននាក់ហេតុអីក៏យើងអត់ព្រមមើលឃើញចំណុចវិជ្ជមានខ្លះផងហេតុអីទៅឃើញចំណុចតូចតាចមួយដែលជនប្រព្រឹត្តបទល្មើសគេត្រូវតែទទួលទោសទៅតាមច្បាប់ដែលកំណត់ដែលបានចែងអញ្ចឹងទៅយើងត្រូវមើលថាហើយចំនួនប្រជាជនក្នុងម្នាក់ជាង1000ដុល្លារក្នុងមួយឆ្នាំគេហើយចំនួនអញ្ចឹងប្រទេសយើងគឺបានចាក់ផុតពីប្រទេសដែលមានប្រាក់ចំនួនទាបទៅជាប្រទេសដែលមានប្រាក់ចំនួនមធ្យមកម្រិតទាបហើយយើងបោះជំហានទៅមុខ2030 2050យើងឈានដល់ប្រទេសដែលមានប្រាក់ចំនួនខ្ពស់ដល់ប្រមាណជាង10000ដុល្លារម្នាក់ក្នុងមួយឆ្នាំអញ្ចឹងយើងត្រូវតែមោទនភាពទាំងអស់គ្នាហើយយើងត្រូវគិតថាបើយើងត្រូវប្រទេសកម្ពុជារាជរដ្ឋាភិបាលកម្ពុជាត្រូវតែការពារឲ្យបាននៅសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍប្រកបដោយចីរភាពដើម្បីអីដើម្បីតែប្រជាជនកម្ពុជាទាំងអស់គ្នាជាង15លានអ្នកហ្នឹងដើម្បីប្រទេសរបស់ខ្លួនដើម្បីជាមុខមាត់របស់កម្ពុជានៅលើឆាកអន្តរជាតិយើងឃើញស្រាប់ហើយបើកាលពីអតីតកាលប្រទេសកម្ពុជារងនៅការបាក់បែកគ្នាណាសង្គ្រាមដោយសារតែរឿងអតីតកាលជាបទពិសោធន៍សម្រាប់យើងអញ្ចឹងយើងត្រូវដកស្រង់នៅបទពិសោធន៍អតីតកាលទាំងផ្នែកច្បាប់ទាំងផ្នែកបច្ចេកទេសទាំងផ្នែកទស្សនវិជ្ជាផ្សេងៗទៀតដែលយើងដកស្រង់ពីអតីតកាលមកធ្វើនៅពេលបច្ចុប្បន្ននេះគឺដើម្បីដបប្រជាជននិងប្រទេសជាតិហើយខ្ញុំសូមរំលឹកឡើងជាបើយើងនិយាយប៉ុណ្ណឹងវាមិនអស់ហើយសមិទ្ធផលរាជរដ្ឋាភិបាលច្រើនអណៃដែលយើងអង្គុយនិយាយគឺនិយាយមិនអស់នឹងរយៈពេលប្រមាណរាប់សិបម៉ោងក៏និយាយមិនអស់ដែរយើងមើលសហគមន៍អន្តរជាតិគេបានធ្វើការគ្រប់គ្រងទាំងផ្នែកការទូតទាំងនយោបាយការបរទេសដែលជានយោបាយការបរទេសល្អរបស់ព្រះរាជាណាចក្រកម្ពុជាដែលថាយើងជាមិត្តល្អជាមួយទាំងប្រទេសអស់លោកខាងលិចទាំងប្រទេសអស់លោកខាងកើតទាំងប្រទេសនៅអាស៊ីនៅអឺរ៉ុប
នៅអាមេរិកនៅអាហ្វ្រិកគឺយើងនៅមជ្ឈមបុព្វាយើងជានយោបាយការបរទេសយើងល្អណាស់ដើម្បីអីដើម្បីផលប្រយោជន៍គ្នាទៅវិញទៅមកអញ្ចឹងហើយបានជាសហគមន៍អន្តរជាតិម្ដងហើយម្ដងទៀតជាច្រើនដងណាគេបានធ្វើគេហៅថាសន្សិទ្ធិកម្ពុជានៅប្រទេសកម្ពុជាយើងពេលខ្លះយើងហាក់ដូចជាអ្នករិះគន់នឹងអត់បានយកឃើញតែចំណុចតូចតាចហើយចំណុចតូចតាចហ្នឹងជាដែលគេត្រូវអនុវត្តច្បាប់ទៀតគាត់ហាក់ដូចជាបំពានអត់យល់ពីការងារច្បាប់គាត់តែងតែរិះគន់អញ្ចឹងខ្ញុំអត់មានពេលទៅអត់មានពេលពេលខ្លះខ្ញុំថាអត់មានពេលទៅជជែកជាមួយអ្នករិះគន់ព្រោះពួកគេអត់យល់ខ្ញុំសូមនិយាយឥឡូវអ្វីដែលយើងនិយាយថាសមិទ្ធផលថ្មីថ្មីដែលទើបកើតយើងដឹងថាកាលពីខែមករាដោយសារតែប្រទេសកម្ពុជាមានសន្តិភាពពេញលេញស្ថិរភាពនយោបាយការវិវត្តប្រកបដោយចីរភាពនយោបាយការបរទេសគេហៅថា Cambodia for a friendly foreign relation policy ហ្នឹងគឺធ្វើឲ្យសហគមន៍អន្តរជាតិគឺគាំទ្រយើងនៅខែមករាឆ្នាំ2019នេះកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលគេហៅថា Asian Cultural Council ក្រុមប្រឹក្សាវប្បធម៌អាស៊ីប្រទេសជាង50ដែលចូលរួមគណៈប្រតិភូរាប់ពាន់អ្នកដែលចូលរួមនៅទីក្រុងសៀមរាបយើងដឹងថាសម្ដេចតេជោគាត់ជាសម្ដេចគឺជាអ្នកបើកកម្មវិធីជាម្ចាស់ផ្ទះហើយយើងមើលនៅឆ្នាំ2013ក៏អញ្ចឹងដែរខែ6ខែមិថុនាពេលនោះយើងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំគេហៅថាលើកទី37នៃគណៈកម្មការបេតកភណ្ឌពិភពលោកគេហៅថា 37th session of the World Heritage Committee ពេលនោះសម្ដេចវិបុលបញ្ញាសុខអានលោកគឺដើរតួសំខាន់នៅក្នុងសម័យប្រជុំពេលនោះគឺឲ្យសម្ដេចនាយករដ្ឋមន្ត្រីជានាយកាលយើងឃើញថាគាត់សម្ដេចជាថ្នាក់ដឹកនាំរដ្ឋាភិបាលជានាយករដ្ឋមន្ត្រីអញ្ចឹងសម្ដេចគឺតែងតែបើកនៅកម្មវិធីសម្ពោធសម្រាប់ពេលដែលមកដល់ពេលខាងមុខនេះសម្រាប់គេហៅថា Asia Pacific Summit កិច្ចប្រជុំកំពូល Asia Pacific ដែលមានប្រទេស51ប្រទេសចូលរួមមាន51ប្រទេសហើយមានគណៈប្រតិភូបរទេសនេះជិត 1,000 រូបដែលអញ្ជើញចូលរួមមានទាំងថ្នាក់ដឹកនាំបច្ចុប្បន្នអតីតថ្នាក់ដឹកនាំមកពីខាងនីតិបញ្ញត្តិក៏ដូចជានីតិប្រតិបត្តិហើយមានអង្គការមានសហគមន៍ធុរកិច្ចមកចូលរួមដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះទៀតគឺនៅពីថ្ងៃទី18ដល់21ខែវិច្ឆិកាឆ្នាំ2019នេះនៅទីក្រុងភ្នំពេញសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកនឹងចូលរួមបើកកម្មវិធីហើយនេះបង្ហាញឲ្យឃើញថាសហគមន៍អន្តរជាតិនេះគេគ្រប់គ្រងមកលើនយោបាយការបរទេសរបស់កម្ពុជាដោយសារគេមើលឃើញយើងនៅសមិទ្ធផលជាក់ស្ដែងយើងមិនចេះតែនិយាយរាជរដ្ឋាភិបាលកម្ពុជាគឺជារដ្ឋាភិបាលមួយដែលខ្ញុំសូមឲ្យរដ្ឋាភិបាលដែលបង្ហាញនៅសកម្មភាពសមិទ្ធផលនិងគុណភាពជាក់ស្ដែងយើងមិនមែននិយាយតែមាត់ឯដំពាក់ព័ន្ធជាមួយនឹងការត្រឡប់ថយក្រោយបន្តិចជាមួយទៅនឹងការលើកឡើងរបស់លោកស្រី Rona Smith ដែលជាទូទៅយើងបានឃើញហើយគឺតែងតែចេញនៅស្ដីថ្លែងការណ៍មួយចំនួនដែលព្យាយាមជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាហើយជាក់ស្ដែងដូចជារឿងលោកកឹមសុខាអញ្ចឹងគឺលោកស្រី Rona Smith បានព្យាយាមឲ្យរដ្ឋាភិបាលតឡាការកម្ពុជាតម្លាក់ចោលបាត់ចោលចំពោះលោកកឹមសុខាឯជាដើមហើយតែងតែបង្ហាញខ្លួនជាអ្នកបង្កប់បញ្ជាមកកាន់រដ្ឋាភិបាលឬជាតឡាការកម្ពុជាសម្រាប់ឯដំផ្ទាល់មានអ្វីជាការបន្ថែមឬឆ្លើយតបចំពោះលោកស្រី Rona Smith នេះសម្រាប់យោបល់របស់គាត់មិនអាចទទួលយកបានពីរាជរដ្ឋាភិបាលកម្ពុជាដោយសារដែលខ្ញុំបានសូមបញ្ជាក់ម្ដងហើយម្ដងទៀតថានេះគឺជារឿងបទល្មើសដែលតុលាការចោទទៅលើជនជាប់ចោទជនល្មើសកឹមសុខាហើយចឹងទុកឲ្យតុលាការគេធ្វើការជានីតិវិធីរបស់តុលាការហើយមិនអាចបើបង្ខំរដ្ឋាភិបាលទៅបំពានរំលោភសិទ្ធិរបស់តុលាការបានទេបើមិនគាត់ចេះតែសុំឲ្យរាជរដ្ឋាភិបាលដោះលែងបានសេចក្តីថាគាត់កំពុងនិយាយហ្នឹងគឺគាត់រំលោភសិទ្ធិច្បាប់មានតែនីតិប្រតិបត្តិខាងរដ្ឋាភិបាលណាទៅរំលោភសិទ្ធិទៅបំពានសិទ្ធិតុលាការកើតអញ្ចឹងសុំឲ្យអ្នករិះគន់ទាំងអស់គ្រប់មជ្ឈដ្ឋានអស់ទាំងសកម្មជននៅខាងណាក៏ដោយក៏ខ្ញុំប្រាប់ថាសុំឲ្យមើលច្បាប់គេធ្វើការគឺរាជរដ្ឋាភិបាលកម្ពុជាក៏អនុវត្តទៅតាមច្បាប់យើងមិនអាចធ្វើអ្វីក្រៅពីច្បាប់បានទេអញ្ចឹងបានគេចែងច្បាប់ដើម្បីឲ្យមនុស្សអនុវត្តដោយសារតែមនុស្សខ្លះវាអត់ជឿអត់អនុវត្តច្បាប់អញ្ចឹងគេត្រូវតែដាក់ច្បាប់ដើម្បីបង្ខំហើយអញ្ចឹងការដែលលើកឡើងរបស់អ្នកស្រីយើងមិនអាចទទួលយកបានទេចា
អរគុណអាយដាមសម្រាប់ការផ្ដល់នូវកិច្ចសម្ភារខ្លីប៉ុន្តែមានអត្ថន័យសម្រាប់ផ្ដល់ជូនទៅដល់អស់លោកអ្នកដែលកំពុងទទួលស្នានៅកម្មវិធីជជែកពីច្បាប់របស់ BTV យើងមាន2វគ្គដែលវគ្គទី1យើងបានលើកឡើងពាក់ព័ន្ធជាមួយនឹងទិដ្ឋភាពច្បាប់ទូទៅចំពោះការអនុវត្តទៅលើការបន្ធូរបន្ថយលក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចំពោះលោកកឹមសុខាហើយវគ្គទី2នេះគឺជាមួយនឹងអាយដាមអៃថាដែលលោកបានបញ្ជាក់ជូនហើយអ្វីដែលជាការលើកឡើងដែលថាមានការបំពានសិទ្ធិពលរដ្ឋឬសិទ្ធិនយោបាយនៅកម្ពុជាគឺមិនមែនជាការប៉ះទោសទេហើយក៏យើងមិនអាចយកមនុស្សម្នាក់មកវិតម្លៃចំពោះការអនុវត្តសិទ្ធិសេរីភាពរបស់បងប្អូនប្រជាប្រដ្ឋទូទាំងប្រទេសអ្វីដែលតុលាការកំពុងធ្វើគឺជាឯករាជ្យភាពរបស់តុលាការជាពិសេសគឺអនុវត្តទៅលើជនដែលប្រព្រឹត្តខុសច្បាប់របស់កម្ពុជាដោយមិនមានស្ថាប័នឬក៏បុគ្គលណាម្នាក់អាចបង្កប់បញ្ជាតុលាការរបស់កម្ពុជាបាននោះដែរព្រមទាំងទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីជជែកពីច្បាប់ក៏បានឈានមកដល់ទីបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំក៏ដូចជាវាគ្មិនកិត្តិយសរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា